ភ្ញៀវខ្លះគាត់អញ្ជើញមកដល់គាត់ចង់បានការ៉ូបែបឈើឈើអញ្ចឹងខ្ញុំប្រាប់ថាបងអានេះការ៉ូថ្មម៉ូតឈើយើងប្រាប់ភ្ញៀវថាអញ្ចឹងណាហើយមានពណ៌ខ្លះពណ៌លើអញ្ជៀងទាំងអស់ហ្នឹងសិតតែវ៉ាន់យើងមានស្តុកតែអតិថិជនខ្លះថាចាអូនអាហ្នឹងពណ៌ហ្នឹងវាមិនអូនគាត់អត់សូវយល់យើងប្រាប់ថាបងចេះអានេះគុណភាពវាល្អវាល្អបិទមែននេះបាតវាសអញ្ចឹងយើងប្រៀនភ្ញៀវប្រាប់ភ្ញៀវថាបាតវាសអញ្ចេះហើយនេះមានដំប្រែន RD វាបាតសបាតឆ្អិនល្អពេលខ្លះ ហើយស្តង់ដារអ៊ីតាលីទៀតពេលខ្លះខ្ញុំក៏ថាឃើញកន្លែងគេតម្លៃធូរកន្លែងនេះតម្លៃខ្ពស់បន្តិចតម្លៃខ្ពស់ដោយសារតែគុណភាពវាខុសអានេះយើងប្រើប្រហែលឆ្នាំក៏វាអត់តំណាដែរហើយសាច់វាគឺអញ្ចឹងយល់ទេអញ្ចឹងខុសនេះតិចតួចញ៉ឬក៏ការ៉ូនេះមិនខុសនេះតិចតួចខុសនេះខ្លាំងព្រោះឯគុណភាពវាល្អខ្លាំងជាងណាអញ្ចឹងវាយើងណែនាំវាតាមហ្នឹងវានឹងដឹងហើយគាត់ក៏ឲ្យគាត់មើលអញ្ចឹងមើលបាតមើលតម្រងអីអញ្ចឹងទៅគាត់នឹងយល់ហើយពេលខ្លះរបស់ខ្លះ របស់ខ្លះវាស្តៀងស្តៀងគ្នាប៉ុន្តែដល់គាត់មកមើលផ្ទាល់មិនដឹងថារបស់ហ្នឹងវាខុសគ្នាដូចអានេះអានេះຂະຫນាតវាអឺពីទឹក1ម៉ែត្រទី1ដើម្បីឲ្យយើងចំណាំឆាប់ចំណាំកោតណាយើងឆាប់ចំណាំកោតខ្លួនឯងរៀនចំណាំចាប់ពី15កែវពីទឹក1ម៉ែត្រពីទឹក1ម៉ែត្រពីរយើងចំណាំម្ដងមួយម្ដងមួយហើយវាមានក្បាលកោតរបស់វាអញ្ចឹងមិនយើងឆាប់ចាំណា ចា តែយើងអត់អត់អត់ឆាប់ចាំដល់ពេលយើងគុណការ៉េឲ្យភ្ញៀវនោះវាខុសហើយពូយើងអាចឲ្យភ្ញៀវរើសបានហើយបើភ្ញៀវចង់យកអាខ្ពស់នោះយើងយកកៅអីយកអីលើកឲ្យគាត់មើលអញ្ចឹងណាសំខាន់យើងណែនាំគាត់ថានេះមិនម៉េចពណ៌អីមិនម៉េចហើយបើគាត់សួរថាម៉ូតណាម៉ូតណាដែលលក់ដាច់អញ្ចឹងយើងប្រាប់គាត់តាមត្រង់ម៉ូតណាលក់ដាច់ថាម៉ូតណាលក់ដាច់ភ្ញៀវយកម៉ូតណាម៉ូតណាអីគេពេញនិយមម៉ូតណាធម្មតាយើងលក់រហងៃធម្មតាយើងលក់រហងៃយើងមិនដឹងថាម៉ូតណាភ្ញៀវយកអញ្ចឹងអត់ចឹងយើងណែនាំភ្ញៀវតាមហ្នឹងអញ្ចឹងនេះតែមួយតែចេញមកថ្មីអញ្ចឹងវារៀងពណ៌អីគេ ពណ៌រៀងលឿងរៀងដូចនេះអាហ្នឹងគឺភ្ញៀវចូលចិត្តព្រោះអាហ្នឹង version ថ្មីចឹងថាអស់នោះចឹងអាហ្នឹងសាយលើភ្ញៀវស្រឡាញ់ឯងភ្ញៀវខ្លះគាត់ថាបន្ទប់គាត់ទូចគាត់ចង់ដាក់15កែវភ្ញៀវខ្លះថាបន្ទប់គាត់ធំគាត់ចង់ដាក់ខ្នាត2ទឹក1ម៉ែត្រ2ទឹក1ម៉ែត្រ2ចឹងយើងណែនាំគាត់ក្រូឈើរបស់យើងទាំងអស់សិតតែមានស្តុកទាំងអស់ចឹងយើងកុំភ័យលក់ព្រោះអីរងដាភ្ញៀវគាត់ស្គាល់ហើយថារងដាយើងគឺមានអីវ៉ាន់ច្រើនហើយក្រូឈើហ្នឹងលេខ1ហើយអត់កន្លែងណាក៏អត់ឈ្នះកន្លែងយើងដែរយើងនិយាយថាកន្លែងយើងគឺអត់ឲ្យចូលមក ដឹងអាស្តុកព្រោះយើងលក់យូរឆ្នាំហើយអញ្ចឹងគេដឹងថាអូរងដាងប្រូច្រើនហើយល្អគុណភាពភ្ញៀវទទួលស្គាល់មកក្រូយើងមិនប្រេះស្រាំមិនជៀបទឹកមិនឆ្លក់ពណ៌មិនរអិលប្រើបានយូរប្រើកាន់តែយូរនៅតែស្អាតនៅតែមើលទៅស្អាតនៅមើលទៅប្រណិតអញ្ចឹងណាហឹមអីវ៉ាន់ទាំងអស់ហ្នឹងណា។